ម្រាប់ក្មេងអាកោតស្កនចាស់បរានលោកឲ្យយកជីនឹងវងក្រហមម្រះព្រៅជីតិចជូកនិងជីងកាមបុកចូលគ្នាលាយជាមួយទឹកដូងយកឲ្យអ្នកជំងឺនឹងហូបឬក៏ក្មេងនឹងហូបកាយណា